អរគុណបងម៉ាស៊ីម៉ាចុងក្រោយនេះមកតាំងពីតកែវបងគាត់តឡើងបើកតសោឲ្យចេញភ្លើងចេះប៉ះលេងដៃឆេះណាបងស្ដាប់សំឡេងសិនមកហើយមួយទៀតអត់បើកភ្លើងទេតែសុំហ្វាបានបាទនេះចុចចូលតាប្លូហ្វាស៊ីនហើយមកមុខទៀតអាហ្នឹងអត់ប្រាប់ទេបិទបត់ដៃបត់ជើងចូលបន្ទប់ទឹកការពារគេលួចបាទអាហ្នឹងក៏មានតឡើងជូនដែរក្នុងកំពុងរៀបចំជូនរៀបចំជូនបាទអរគុណបងបងប្រុសខាងនេះគាត់មកដូរ Smart Key ដាក់ D ធម្មតាបាទបងឯនេះតឡើងចុច D ចុចអឺរៀបភ្លើងបងឯនោះកំពុងរៀបចំឡើងជូនឲ្យបងប្រុសខាងនេះម្នាក់ទៀតបាទខ្ញុំជាងទីបងអញ្ចឹងចាំមកមកបងគុណបងបងមួយមួយបាទមកចាំហើយនឹងមកតឡើងជូនច្រើនបងប្រុសឯនោះតឡើងជូនហើយឯបងបាទជាងទីបងតឡើងចុច D ជាប់លេខ D បាន D អត់ខូចសោអត់អិនអត់ហ្គាសក៏ ដេអត់ឆេះសម្ងាត់ការពារបងបាទទីតាំងផ្លូវតែភ្លើងផ្លូវក្រោមចូលពីផ្លូវធំ100ម៉ែត្រទេបងបាទបាទបងអឺបងប្រុសខាងនេះមួយចាស់ខ្លះកង់3ថ្មីបងគាត់មកបន្ថែមចុច D ចុចហ្វាការពារគេលួចអត្តប្រយោជន៍ចុច D បងបាទទោះបីយើងចាំស្តុកខៀវអាលុតតថេតថាសអត់បាច់ភ័យរឿងថេថាឲ្យលូកដៃមកដេខ្វែងដៃខ្លាចគេសប្លេទេព្រោះអីយើងមានកន្លែងចុចយ៉ាងស្រួលនៅស្នាមដៃនេះបង ហើយអឺបើមានឧបសគ្គអីមកដូចថាកាត់ផ្លូវអត្តភាពយើងយើងមានដៃឆ្វេងមួយសម្រាប់ញាក់ហ្វាបងបាទបាទហើយអត្តប្រយោជន៍នៃបិទការពារគេលួចនោះគឺមានអិនមានហ្គាសបងដេអត់ឆេះទេបាទបាទអញ្ចឹងបងចូលបត់ដៃបត់ជើងមួយផ្លែតអីអត់បារម្ភបាត់កង់3ទេបងបាទបាទតែរបស់យើងពិបាកយកគេទៅយកអាចិត្តយើងដែលស្រួលយកហើយបងហ្នឹងហើយបងខ្ញុំជាងទីបងបើអញ្ជើញចង់មកតឡើង សពគ្រប់ហ្នឹងទីតាំងខ្នងអតេភ្លើងផ្លូវទៀបបាទបែរចូលមកពីផ្លូវធំមកប្រហែលជា100ម៉ែត្រទេបងអ្នកផ្លូវមានដើមថ្នោតហ្នឹងអរគុណបង។